សិល្បៈបាត់ក្រៅសិល្បៈនិងឪពុកម្ដាយរបស់នាងដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ទីបញ្ចប់បាទសូមអរគុណសូមជម្រាបលា